បាទជំរាបសួរបងប្អូនសូមស្វាគមន៍ជួបគ្នាជាថ្មីម្ដងទៀតក្នុងកម្មវិធីរៀនភាសាអង់គ្លេសសន្ទនាភាសាអង់គ្លេសប្រចាំថ្ងៃរបស់យើងដែលជាភាគបន្តហើយនៅក្នុងមេរៀននេះគឺបងប្អូននឹងរៀនសន្ទនាពាក្យសាមញ្ញធម្មតាដែលបងប្អូនប្រើប្រចាំថ្ងៃ Daily English Conversation មុននឹងចូលមេរៀនរបស់យើងខ្ញុំសូមបងប្អូនកុំភ្លេចចុច Subscribe Channel YouTube របស់ខ្ញុំម្នាក់មួយផងណាដើម្បីងាយស្រួលនឹងបានវីដេអូថ្មីនៅពេលដែលខ្ញុំផុសនៅពេលក្រោយអូខេអញ្ចឹង A នេះគឺតំណាងឲ្យអ្នកសួរអញ្ចឹងម្នាក់ក៏សួរថា What is your new hobby What is your new hobby តើទម្លាប់កម្សាន្តថ្មីរបស់អ្នកគឺអ្វីអញ្ចឹង hobbies គឺមានន័យថា the activity that you do after you study after you work to be pleasure អូខេអញ្ចឹងមានន័យថាសកម្មភាពដែលអ្នកធ្វើបន្ទាប់ពីអ្នកសិក្សារួចដើម្បីបាននៅភាពរីករាយអញ្ចឹងសកម្មភាពពេលទំនេរណាគេសួរ What is your new hobby តើសកម្មភាពពេលទំនេរថ្មីរបស់អ្នកគឺអ្វី B គាត់ឆ្លើយគាត់ថាម៉េចនេះ We usually practice at the ល្បុក្កតោ club ពួកយើងជាធម្មតាគឺហាត់នៅឯ club ល្បុក្កតោអញ្ចឹងបងប្អូនស្គាល់ហើយគឺក្បាច់គុណខ្មែរគេក្បាច់គុណល្បុក្កតោណាក្បាច់គុណល្បុក្កតោគេចាស់ពីដើមអូខេអញ្ចឹង we usually ពួកយើងជាធម្មតា practice at មាន practice នោះគឺអនុវត្តឬក៏ហាត់ at នៅឯ club ហាត់ក្បាច់គុណល្បុក្កតោគេល្បុក្កតោហ្នឹងបុរាណខ្មែរយើងណា We sometimes go to my grandfather's banana farms to practice punching and kicking banana trees. We often ពួកយើងជាញឹកញាប់ go to my grandfather banana farms we sometimes ពួកយើងពេលខ្លះណា we sometimes ពេលខ្លះ go to my grandfather farms ទៅចំការចេករបស់ជីតាខ្ញុំ we sometimes ពួកយើងពេលខ្លះ go to my grandfather banana farms ទៅចំការចេករបស់ជីតាខ្ញុំ to practice ដើម្បីអនុវត្ត punching ការដាល់អញ្ចឹងពាក្យ punch ប្រែថាដាល់អញ្ចឹង punching នេះគឺការដាល់ practice punching មានន័យថាអនុវត្តដាល់ and kicking ហើយនឹងទាត់ banana trees ដើមចេកអញ្ចឹងពាក្យ banana ចេកដល់ banana trees ប្រែថាដើមចេក we use banana tree ពួកយើងប្រើដើមចេក because ពីព្រោះ they are soft ពួកវាគឺទន់ណា soft នឹងទន់ we never use palm trees ពួកយើងមិនដែលប្រើដើមត្នោតទេអញ្ចឹងគឺមានន័យគាត់ចង់និយាយថាគាត់ហាត់ដាល់ហាត់ទាត់យកដើមចេកទៅហាត់ទៅទាត់ដាល់ណាគាត់មិនដែលយកដើមត្នោតទេព្រោះដើមចេកវាសគឺមានន័យទន់ because they were hard ពីព្រោះពួកវាគឺរឹងដើមត្នោតដែល palm tree ហ្នឹងឬក៏ដើមដូងហ្នឹងគឺវារឹង on hot days នៅថ្ងៃក្តៅ we sometimes ពួកយើងពេលខ្លះ practice ល្បុក្កតោ in the lakes ហាត់ក្បាច់ល្បុក្កតោហ្នឹង in the lake នៅក្នុងបឹងអូខេអញ្ចឹងនៅក្នុងប្រយោគនេះបងប្អូនស្គាល់ហើយក្នុងអត្ថបទមួយហ្នឹងណាស្គាល់ពាក្យល្បុក្កតោហ្នឹងគឺក្បាច់គុណល្បុក្កតោអូខេហើយពាក្យ palm tree នេះគឺដើមត្នោតក៏បានដើមដូងក៏បានដែរប៉ុន្តែពាក្យដើមដូងគឺគេប្រើពាក្យថា coconut tree ពាក្យវាបើ palm tree នេះភាគច្រើនគេសំដៅលើដើមត្នោតហើយពាក្យថា soft ហ្នឹងគឺទន់ណាបងប្អូនហើយពាក្យ punch គឺដាល់ practice punching មានន័យថាហាត់ដាល់ and kicking ហើយនឹងទាត់ banana tree ដើមចេកអូខេ Why do you like it ហេតុអ្វីបានជាអ្នកចូលចិត្តវាអូខេ A គេសួរណា Why do you like it ហេតុអ្វីបានជាអ្នកចូលចិត្ត I like it because it's fun ខ្ញុំចូលចិត្តវាពីព្រោះវាគឺរីករាយអូខេអញ្ចឹង fun ហ្នឹងរីករាយសប្បាយណា I like it ខ្ញុំចូលចិត្តវា because ពីព្រោះ it's fun វារីករាយវាសប្បាយអញ្ចឹងណា It teach us to live well វាបង្រៀនឲ្យពួកយើងរស់នៅបានយ៉ាងល្អអញ្ចឹងពាក្យ teach ប្រែថាបង្រៀន It teaches វាបង្រៀនពួកយើងនឹង to live well ដើម្បីរស់នៅបានយ៉ាងល្អ My grandfather always tell us his two rules before we live My grandfather ជីតារបស់ខ្ញុំ always ជាញឹកញាប់ tell us ប្រាប់ពួកយើង his two rules នៅច្បាប់ចំនួន2អញ្ចឹងពាក្យ rule ហ្នឹងគឺក្រិតក្រមច្បាប់ណា two rule ក្រិតក្រមឬក៏ច្បាប់ចំនួន2របស់គាត់ before we live
មុនពេលដែលពួកយើងចាក់ចេញអញ្ចឹង before មុនពេល we leave ពួកយើងចាក់ចេញ never use របស់កតោ to hurt anyone អូខេហាមប្រើក្បាច់របស់កតោហ្នឹងដើម្បីធ្វើបាបនរណាម្នាក់អញ្ចឹងពាក្យ never ហ្នឹងមិនដែល never use មានន័យថាកុំប្រើហាមប្រើណារបស់កតោ to hurt someone ដើម្បីធ្វើឲ្យនរណាម្នាក់ហ្នឹងឈឺចាប់អញ្ចឹងពាក្យto hurt ហ្នឹងគឺធ្វើឲ្យនរណាម្នាក់ឈឺចាប់ឬក៏ប៉ះពាល់គ្រោះថ្នាក់ដល់នរណាម្នាក់ always learn from your mistakes ជានិច្ចកាលត្រូវតែរៀនពីការធ្វើខុសរបស់អ្នកអញ្ចឹងគេចង់និយាយថាជានិច្ចកាលត្រូវរៀនពីកំហុសរបស់អ្នកអញ្ចឹងគេមានពាក្យស្លោកមួយគេមាន proverb មួយ it is said that mistake is the best teacher អញ្ចឹងគឺគេមានពាក្យស្លោកមួយថាកំហុសគឺជាគ្រូណាគឺជាគ្រូដ៏ល្អបំផុតរបស់យើងអញ្ចឹង always learn from your mistake ជានិច្ចកាលគឺរៀនពីកំហុសរបស់អ្នកឥឡូវសំណួរបន្ទាប់របស់យើង where do you do your hobby តើអ្នកធ្វើទម្លាប់កំសាន្តរបស់អ្នកនៅណាអូខេ where do you do តើកន្លែងណាដែលអ្នកធ្វើទម្លាប់កំសាន្តរបស់អ្នកហ្នឹង we usually practice at របស់កតោ club we usually ពួកយើងជាញឹកញាប់ជាធម្មតាហាត់នៅឯ club ក្បាច់របស់កតោអូខេអញ្ចឹងពាក្យថា club នេះគឺ club កន្លែងគេហាត់ណាអញ្ចឹង we usually ពួកយើងជាធម្មតា practice នេះគឺហាត់ at របស់កតោ club នៅឯ club ក្បាច់គុណរបស់កតោហ្នឹង we sometimes go to my grandfather's banana farm to practice punching and kicking we sometimes ពួកយើងពេលខ្លះទៅចំការចេករបស់ជីតាខ្ញុំណាអញ្ចឹង go to my grandfather banana farm មានន័យថាទៅចំការចេករបស់ជីតាខ្ញុំ to practice punching ដើម្បីហាត់ដាល់ and kicking ហើយនឹងហាត់ទាត់ banana trees ដើមចេក we use banana trees ពួកយើងប្រើដើមចេក because ពីព្រោះ they are soft ពួកវានឹងទន់ we never use palm trees ពួកយើងមិនដែលប្រើប្រាស់ដើមត្នោតឬក៏ដើមដូងនោះទេ because they are hard ពីព្រោះពួកវារឹង on hot day នៅថ្ងៃក្តៅ we sometimes practice ពួកយើងពេលខ្លះហាត់របស់កតោ in the lake នៅក្នុងបឹងណា when do you do it តើអ្នកធ្វើវានៅពេលណាធ្វើវានេះគឺសំដៅលើហាត់ក្បាច់គុណរបស់កតោនឹងនៅពេលណា I always do របស់កតោ in the morning ខ្ញុំជានិច្ចកាលហាត់ក្បាច់គុណរបស់កតោនឹងនៅក្នុងពេលព្រឹកអញ្ចឹង do ពេលនឹងធ្វើរបស់កតោនឹងធ្វើក្បាច់គុណរបស់កតោមានន័យថាហាត់ក្បាច់គុណរបស់កតោ I always ខ្ញុំជានិច្ចកាល do របស់កតោហាត់ក្បាច់គុណរបស់កតោនឹង in the morning នៅពេលព្រឹក before school មុនពេលទៅរៀន before school មុនពេលទៅរៀនមុនពេលទៅសាលាណាពេល school សាលាមានន័យមុនពេលទៅរៀន I never go after school ខ្ញុំមិនដែលទៅក្រោយពីពេលទៅសាលានោះទេអញ្ចឹងពី after នឹងក្រោយពីណា after school ក្រោយពីទៅសាលារួច I'm usually too tired to do anything ខ្ញុំជាធម្មតាគឺអស់កម្លាំងខ្លាំងដើម្បីធ្វើរឿងអីផ្សេងមួយទៀតអូខេអញ្ចឹងមានន័យថាក្រោយពីរៀនរួចគាត់អត់ទៅទេព្រោះថាជាធម្មតាគាត់អស់កម្លាំងខ្លាំងណាស់អូខេដើម្បីធ្វើរឿងរ៉ាវផ្សេងណា I never go ខ្ញុំមិនដែលទៅ after school បន្ទាប់ពីរៀននៅសាលាទេ after school បន្ទាប់ពីរៀននៅសាលារួច I'm usually ខ្ញុំជាធម្មតា too tired អស់កម្លាំងពេក to do ដើម្បីធ្វើ anything នៅរឿងរ៉ាវផ្សេងទៀត Who do you do it with អូខេតើអ្នកធ្វើវានេះជាមួយនរណាគេ Who do you do it with តើអ្នកធ្វើវាជាមួយណាគេ I learn របស់កតោ from my grandfather ខ្ញុំរៀនក្បាច់គុណរបស់កតោហ្នឹងពីជីតារបស់ខ្ញុំ He teaches anybody who want to learn គាត់បង្រៀនអញ្ចឹងពាក្យ teach បង្រៀនណាគាត់បង្រៀននរណាម្នាក់ដែលចង់រៀនអូខេ teaches បង្រៀនណា He teaches គាត់បង្រៀន anybody នរណាម្នាក់ who want to learn ដែលចង់រៀន There are many ways of fighting in របស់កតោ There are many ways មានរបៀបជាច្រើននៃការវាយគ្នាណានៃការវាយគ្នានៅក្នុងក្បាច់គុណរបស់កតោអូខេអញ្ចឹងពាក្យ way ហ្នឹងគឺរបៀបឬក៏វិធីអញ្ចឹង there are many ways of fighting in របស់កតោ so everybody can find a way they are good at ដូច្នេះមនុស្សគ្រប់គ្នា so everybody
ដូច្នេះមនុស្សគ្រប់គ្នាអាចស្វែងរកវិធីមួយឬក៏ផ្លូវមួយ they are good at ដែលពួកគេពូកែណាពូកែផ្នែកហ្នឹងដែលនឹងតេតួជាមួយនឹងក្បាច់របស់កតោ I am short and small ខ្ញុំទាបហើយតូចអញ្ចឹងវា short នឹងទាបហើយ small នឹងតូច I am short and small ខ្ញុំទាបហើយតូច so I fly like a monkey ដូច្នេះខ្ញុំវាយគ្នាធ្វើដូចជាស្វាអូខេអញ្ចឹងកាលណាយើងតូចជាងគេយើងត្រូវវាយតាមរបៀបស្វាហ្នឹងគឺហក់តលេចហក់តកើតណាកិច្ចលេចកិច្ចកើតទៅធ្វើឲ្យដៃគូយើងអស់កម្លាំង My grandfather is big and strong ជីតារបស់ខ្ញុំគឺធំហើយខ្លាំង big and strong មានន័យធំហើយខ្លាំង so he fly like an elephant ដូច្នេះគាត់វាយដូចជាសត្វដំរីអញ្ចឹងពាក្យ fly ហ្នឹងគឺវាយ like ដូចជា an elephant ដូចជាសត្វដំរីអូខេឥឡូវយើងបន្តបន្ថែមមេរៀនយើងគឺ find the word that mean the opposite ស្វែងរកពាក្យដែលមានន័យផ្ទុយណាពាក្យដែលមានន័យផ្ទុយអញ្ចឹងយើងនឹងរៀនពាក្យដែលមានន័យផ្ទុយគ្នាតើឥឡូវគឺ word ហ្នឹងពាក្យហើយ opposite ហ្នឹងគឺផ្ទុយពាក្យដែលមានន័យផ្ទុយណា never មិនដែលពាក្យផ្ទុយវាគឺ always ហ្នឹងគឺជានិច្ចកាលតែម្ដងណាអញ្ចឹងកាលណា never ផ្ទុយរបស់វាគឺ always មានន័យថាជានិច្ចកាល easy មានន័យថាងាយស្រួល opposite difficult អញ្ចឹងផ្ទុយនឹងពាក្យថាពិបាក difficult ហ្នឹងប្រហែលពិបាក soft ហ្នឹងរឹង opposite hard ផ្ទុយនឹងពាក្យថារឹង soft ហ្នឹងទន់ opposite hard ផ្ទុយនឹងពាក្យថារឹង hot ក្តៅ opposite cold ត្រជាក់ short ទាប opposite long វែង small តូច opposite big ធំ cheap ថោក opposite expensive ថ្លៃ kind ចិត្តល្អ opposite stingy កំណាញ់ខ្មេះ black ពណ៌ខ្មៅ opposite white ពណ៌ស clean ស្អាតបាត opposite dirty កក្រិច sin ស្គម opposite fat ធាត់ lazy ខ្ជិល opposite industrial ឧស្សាហ៍ព្យាយាម young ក្មេង opposite old ចាស់ tall ខ្ពស់ opposite short ទាប fast លឿន opposite slow យឺត beautiful ស្រស់ស្អាត opposite ugly អាក្រក់ salty ប្រៃ opposite light សាបអូខេអញ្ចឹងបងប្អូននេះគឺជាពាក្យផ្ទុយមួយចំនួនដែលបងប្អូនត្រូវដឹងសម្រាប់ការប្រើប្រាស់ប្រចាំថ្ងៃណាអញ្ចឹងសង្ឃឹមថាបងប្អូនយល់មេរៀនមួយហ្នឹងអូខេអញ្ចឹងដោយសារពេលវេលាមានកំណត់សូមអរគុណសម្រាប់ការតាមដានទស្សនាសូមបងប្អូនកុំភ្លេចជួយចុច Subscribe ផងណាអូខេជូនពលលោកអ្នកមានសុខភាពល្អ